មានមួយណាខ្លះដែលជាដៃយូសង់ជាមួយនឹង Freya អាចមកមើល account មួយនេះបាន admin ចេញមកលក់ account មួយគឺមាន high rank រហូតដល់532 star ហើយតម្លៃវិញត្រឹមតែ100ស្ដើងទេអញ្ចឹង account នេះដែរគឺ Mega Collector V ហើយ skin សរុបរបស់វាគឺ423 skin អញ្ចឹងអ្នកទាំងអស់គ្នាបានឃើញ skin យូសង់ហើយសុទ្ធតែ skin event ធំធំសម្រាប់ Legend skin វិញគឺមាន Legend Granger ជាមួយនឹង Legend Freya ហើយក្រៅពីយូសង់ជាមួយនឹង Freya ហ្នឹងគឺយើងមាន skin ផ្សេងផ្សេងទៀតដូចជា Hunter X Hunter 11 11 All Star ហ្នឹងទាំង skin Julian ចុចចស៊ូ Kaisen ក៏មានដែរហើយ account មួយហ្នឹងដែរគឺវាមាន skin collector តែយូសង់មួយទេក្រៅពីហ្នឹងសុទ្ធតែ skin Star Gold ជាមួយនឹង skin Lucky Box ប៉ុន្តែ high rank ជាមួយនឹង win rate របស់វាគឺល្អមែនតើបើគ្នាយើងណាចង់បាន Mega Collector យកទៅធ្វើ main account គឺមើល account មួយនេះគឺល្អមែនតើសម្រាប់ server account វិញគឺខ្មែរសុទ្ធ100%ឥឡូវជូនមួយមួយទាំងអស់គ្នាទៅមើល win rate ម្ដងសម្រាប់ Freya វិញគឺ1200 match win rate 77ហើយបើ top hero វិញគឺ10000 point ជាងគ្នាយើងអាចមើលក្នុងវីដេអូហ្នឹងបានហើយក្រៅពីហ្នឹងគឺវាសម្បូរ top hero EXP ជាមួយនឹង Gold Lane នេះអ្នកទាំងអស់គ្នាឡាពូជាមួយនឹង Arlott អីហ្នឹងសុទ្ធតែ win rate ល្អល្អតោះអញ្ចឹងតទៅមុខទៀតយើងទៅមើល recall epic ម្ដង recall epic នៅក្នុង account នេះគឺមានតែមួយគ្រាប់ទេក្រៅពីហ្នឹងសុទ្ធតែ recall តាម event គ្នាយើងអញ្ចឹងបើគ្នាយើងណាចង់បាន account នេះគឺអាច inbox មក admin បានហើយបើចង់មើល account ផ្សេងផ្សេងក្រៅ100អីគឺអាចទៅមើលនៅក្នុង channel បាន។